ិមេហិតិបច្ចុប្បន្តិ សាការេហេពុនធាំងធម្មងសង្ឃੰអភិពុជយាមិមេតា បេតាទីនੰ គុណវន្តានញ្ចមៃហញ្ចតិករន្តាំងអាថាយហេតាយសុខាយៈ ខ្ញុំព្រះករុណា សូមបូជាចំពោះនៅព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងធូប ជាដើមនេះ ដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសងដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតា ជាដើមផង ដល់ខ្ញុំព្រះករុណាផងអង្គការជាអង្គវែងទៅហង នមោតស្សៈភគវៈតោ អរហតោសម្មាសម្ពុទ្ធាសនមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាសនមោ តាសភគ វតោអរហតោសម្មាសម្ពុទ្ធាស បរិកិរិយា នមស្សការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះ ព្រះអង្គជា ព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញាយធម៌ទាំងពួងដោយប្រពៃចំពោះ ព្រះអង្គ អិនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ ឥតិពិសោភិក្ខវី អរហង្គសម្មាសម្ពុទ្ធោវេជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោ បរិសធម្ម មសារធិសន្ធាទេវមនោសានੰពុទ្ធោភគវិតេនដ្ឋិមេសរណੰអញ្ញੰ ពុទ្ធោមេ សរណੰវរੰអេតេនសញ្ចវាជេនហន្តុមេជយមង្គលੰឧត្តមង្គេនវន្ ទេហੰ បាតពាំងសុងវរុនតមង្ពុទ្ធេយោកលិតោទោសោពុទ្ធោ ខ ខមតុតាំងមមង្ សវកហាតោភគវៈ យតាធម្មោសន្តធិកោអាកាលិកោអេហេបាសិកោអោបនយិកោបញ្ចតាំងវេ តិតាពោ វិញ្ញូហៃតិណាធិមេសរណੰអញ្ញੰធម្មោមេសរណੰវរੰអេតេនសញ្ញ វច្ចេ នហន្តុមេជយមង្គលੰអន្តមង្គេនវន្ទេហੰធម្មញ្ ចតុវិជ្ជੰ វរੰធម្មេយោខលិតោទោសោធម្មោខមតុតាំងមមង្ សុបដិបណ្ណោភគ វតោសាវកសង្ឃោយុបដិបណ្ណោភគវតោសា វកសង្ឃោយាយ បដិបណ្ណោភគវតោសាវកសង្ឃោសាមិจิបដិបណ្ណោភគវតោសាវកសង្ ខោ យតិទាំងចន្តារិពុរិសយុគានិអាថពុរិសបោកលាអេសភកវៈតោសាង កសង្ឃោអា អាហុណៃយោបាហុណៃយោទាំងខេណៃយោអញ្ចលិករណៃយោអនន្តរੰ បញ្ញទេ តាំងលោកាសាទេណាធិមេសារណੰអញ្ញੰសង្ឃោមេសារណੰវរੰអេតេនសញ្ញ យវចេន ហោនតុមេជយមង្គលੰអន្តមង្គេនវន្ទេហੰសង្ខញ្ចតុវិធោតមੰ សង្ឃេយោ ខលិតោតោសោសង្ឃោខមតុតាំមមੰ វន្ជេវមច្ចាន តនមាសន័យយ៉ាងនមាសមាណោរតនាតយ៉ាងយ៉ាងបញ្ញាភិសន្តាំងវិពុលੰអលាថੰ តាសា នុភាវេនហតន្តរាយោ ខ្ញុំសូមនមស្ការ លើហថាអនសេរស័យបងគុំគុណទាំងបីគុណលើលោត្រៃលោកាសូមបុណ្យកងកុសលឲ្យបានដល់ ខ្ញុំណា ពេញពោស្មាធិរិយដូចចលសាធំទូលាយសូមឲ្យកុំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយ អន្តរាយកុំបីមានដោ ដោយ យកម្លាំងអនុភាពបញ្ញលាភជាប្រធានកងបញ្ញរាសីមានសូមបានសានក៏មានមូលដោយគុណនមស្ការ ប្រាថ្នាប្រសើរ ពួងសូមអានិសង្ឃនោះដាក់ដល់ឋាននៅពៀនហង វន្ទាមិចេតយ៉ាង សាពាំងសាបដ្ឋានេសុបតាទេតាំងសារិរខធាតុមហាធឹងពុទ្ធរូបាំងសកលੰសតិ ខ្ញុំសូមថ្វាយបង្គំ ពួកព្រះបរមចេតិយព្រមទាំងព្រះសារីរខធានៃព្រះពុទ្ធនិងមហាពោធិព្រឹងដែលគូនឹកដោយលំអត់ អោនចិត្តបរិ ព្រះសន្នលើកកំបងអញ្ចាលីនៅព្រះពុទ្ធទាំងរូបតំណាងអង្គព្រះមុនីដែលស្ថិតនៅក្រុមទីឋានានានោះទាំងអស់ដោយតែចនៃគុណ ព្រះមានបុណ្យប្រសើរ ពួងដែលតែងតែរំលួរំដោះទងភ័យអន្តរាយសូមឲ្យខ្ញុំបានសងរួចចាក់ទងផងទាំងឡាយ ត្រូវទូចិត្តឆ្ងាយសូ សូ ម មឲ្យខ្លាចមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លៃវិសិនសូមបានឃើញធម៌ពិនសំដូចចិត្តប្រាថ្នាអង យ៉ាងកញ្ចិកុសលកម្មੰ កាតាពាំងកិរិយ៉ាងមមកាយេនវិចាមនសាតិតសេសុកតាំងកតាំងយេសាតាសញ្ញិណោអន្តយេយសតាំង សញ្ញិណោ កតាំងបញ្ញផលੰមៃហੰសាពេធាគិភវន្តុទេយេតាំងកតាំងសុវិតិតាំង នាងបញ្ញ ផលាំងមយាយេចតាធនជានន្តទេវិកន្ធានវេតយងសាពេលោកកម្ម សត្តាជីវន្តាហារ ហេតុកម្មនុញ្ញੰភោចនੰសាពេលភន្តុមមចេតសាទេ